ឆ្នាំគីមីគ្រប់ប្រភេទដើម្បីសងគុណតកាន់ព្រះអង្គវិញចាសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់ ABC ម៉ោងទី3បន្តនិងសូមគោរពជម្រាបសួរតកាន់ប្រិយមិត្តអ្នកស្ដាប់ ABC ដែលគាត់កំពុងតែតាមដានទស្សនានៅក្នុងផេកនៅក្នុងផេកអាចារ្យ A ចាគណៈពេលនេះយើងកំពុងតែធ្វើការ live បន្តផ្ទាល់អញ្ចឹងសូមឲ្យប្រិយមិត្តអ្នកស្ដាប់របស់យើងចូលទៅទស្សនានៅក្នុងផេកអាចារ្យ A ហើយសូមជួយ share ម្នាក់មួយផងចាបើសិនណាជាប្រិយមិត្តគាត់បានមើលនៅក្នុងផេក ABC ផេកអាចារ្យ A ណានៅក្នុងបណ្ដាញសង្គមតំណាក់តំណង Facebook នោះសូមជួយ share ផងព្រោះយើងកំពុងធ្វើការ live ផ្ទាល់ហើយនៅក្នុងវគ្គនេះយើងសូមឡាយបកទៅវិញនៅម៉ោងរបស់សូឡាកាពីព្រឹកមិញគាត់ចូលមើលអញ្ចឹងសូមណាមើលកំទាន់ចេញហើយនឹងបកទៅវិញទៅនឹងរឿងដែលបងអូនស្រីឈ្មោះអីខ្ញុំអត់ស្គាល់ឈ្មោះគាត់ទេអធិស្ឋានអឺចាំឲ្យប្រិមរបស់យើងចូលវិញផងព្រោះឥឡូវនឹងគាត់ក៏កំពុងតឡាយផ្ទាល់ដែរអឺតាក់ទងទៅនឹងអ្វីដែលបានកាត់ឡើងកាពីម្សិលមិញដែលប្រិមរបស់យើងគាត់ក៏អ្នកលេងបណ្ដាញសង្គមតំណាក់តំណង Facebook ក៏គាត់ដឹងដែរថាមានការភ្ញាក់ផ្អើលខ្លាំងមែនតើជាពិសេសអ្នកដែលគាត់គ្រប់គ្រងបងអូនស្រីម្នាក់ហ្នឹងចាគ្រប់គ្រងរហូតដល់មានការសែមានការខូចចិត្តខូចអីច្រើនហើយបន្ទាប់មកទៀតក៏ក្រុមការងាររបស់យើង ABC ព្រឹកមិញនឹងសូឡាក៏គាត់បានលើកបញ្ហានឹងមកទៅចែកវែកគ្នានៅក្នុងកម្មវិធីឥឡូវនេះគឺសម័យខ្លួននឹងគាត់ក៏កំពុងតឡាយបន្តផ្ទាល់ដូចគ្នាវិញចាដូចជាផ្ញើជូនមក ABC ហើយផ្ញើជូនមក ABC ជាពិសេសនៅក្នុងអ្វីដែលគាត់បានកំពុងតែធ្វើការបកស្រាយក្នុងការនិយាយនឹងក្នុងការឡាយរបស់គាត់ណាតែឲ្យលំអិតបន្តិចទៀតណាប្រិយមិត្តអ្នកស្ដាប់ថារឿងទាំងអស់នឹងវាយ៉ាងម៉េចវិញតែបារាសូមឲ្យប្រិយមិត្តរបស់យើងជួយ share សិនណាជួយ share គ្នាម្នាក់មួយផងនៅក្នុងเพจអាចារ្យ A ចាហើយកម្មវិធីនៅថ្ងៃនេះម៉ោងនេះផ្ទាល់បារាជាមួយនឹងគីគីលូនិងក្រុមការងារមានចានីមានមីគីមានមនិតមានចម្រើនហើយនឹងសមុនដែលកឧបត្ថម្ភពិសេសពីខាងកុងហ្វឡុងចាអរគុណទៅកាន់កុងហ្វឡុងនិមិត្តសញ្ញាប្រកាសទូរស័ព្ទដែលឈានមកគេនៅកម្ពុជាចាតេតងទៅកុងហ្វឡុង0167775075អរគុណទៅកាន់ដីឡូមហាព្រំ5សម្រាប់អ្នកដែលគាត់ចង់ទិញដីឡូទិញក៏បានធ្វើការបង់មលូក៏បានដែរជាមួយនឹងដីឡូមហាព្រំ5អត្រាការប្រាក់និយាយទៅគឺបង់មលូអត់មានកិច្ចការប្រាក់ទៅលើហ្នឹងហើយតេតងសួរព័ត៌មានបន្ថែមពីដីឡូមហាព្រំ5 0769990999ចានឹងអរគុណបន្តទៀតទៅកាន់ប្រេម៉ាស៊ីនរ៉ាហ្វអូឯងចាសម្រាប់អ្នកដែលគាត់ចង់ឲ្យប្រេងម៉ាស៊ីនឡានឲ្យម៉ាស៊ីនឡានម៉ាស៊ីនម៉ូតូរបស់លោកអ្នកមានសន្ទុះកាន់តែស្ទុះ complete រ៉ាហ្វអូឯងចាតេតងទៅ0892 23 ការ៉េ9ច្បាប់មញ្ញងសញ្ញាក្បាលកូ ABC រត់ស្រួលប្រាប់បានយូរហ្មងជាផលិតផលរបស់ប្រទេសជប៉ុនតេតងឲ្យទិញបាននៅគ្រប់កន្លែងលក់គ្រឿងបន្លាស់ម៉ូតូទូទាំងប្រទេសកម្ពុជានិងអរគុណទៅកម្មសាទៅដោះកូ Frank BB ជាជំរើសល្អបំផុតសម្រាប់កូនរបស់លោកអ្នកចាតេតងទៅ Frank BB 012 809 721ចានិងអរគុណមកកាន់ហើយអ្នកសាខាឧបត្ថម្ភបន្តទៀតនៅក្នុងកម្មវិធីរបស់យើងចាអរគុណទៅកាន់យានដ្ឋានឆាងឈុនចាដែលត្រូវការជ្រើសបុគ្គលផ្នែកឈៀងឡានជាច្រើនអ្នកផងដែរសម្រាប់អ្នកដែលគាត់ចង់ធ្វើការគេមានផ្ដល់ជូនអាហារ3ពេលកន្លែងស្នាក់នៅហើយបើសិនជាយើងអត់ចេះមានគេមានការបរិញ្ញជូនផងដែរទីតាំងរបស់យានដ្ឋានឆាងឈុនគឺនៅផ្លូវអូ3សង្កាត់4កងបសែនុខាត់បសែនុសម្រាប់លេខទូរស័ព្ទតាក់ទង0166137737 KK Fun Listing PLC ជាសេវាកម្មបងមលួសម្រាប់អ្នកគាត់ចង់បងមលួសឡានម៉ូតូឬក៏អីផ្សេងៗហ្នឹងគឺអាចបងមលួសបានជាមួយនឹង KK Fun Listing PLC សេវាកម្មងាយស្រួលហើយអត្រាការប្រាក់គឺទាបខ្លាំងមែនទែនតែតាំងសួរប៉ានមានបន្ថែមពី KK Falising PLC 0967 786 ការ៉េ7និងអរគុណទៅកាន់ខោតំណប់ iMac ដែលជាផលិតផលផ្សំចេញពីកប្បាសសុទ្ធ 100% មានសម្រាប់បរិសុទ្ធនារីហើយគេមានឱកាសពិសេសសម្រាប់អ្នកដែលគាត់ទិញខោតំណប់មក iMac យកទៅប្រើគឺលក់បន្តក៏អាចមានឱកាសឆេះរង្វាន់ផងដែរតែតាំងសួរប៉ានមានបន្ថែមពីខោតំណប់មក iMac ចាលេខទូរស័ព្ទ012ចា233 123ចានិងអរគុណទៅកាន់ OVI ដែលជាសេវាអ្នករាប់រងដែលផ្ដោតសំខាន់ទៅលើជនរងគ្រោះឧទាហរណ៍ថាបើសិនជាយើងទិញសេវាកម្មសេវាធានារាប់រងពី OVI បើសិនជាយើងមានករណីខ្លះចរាចរណ៍ទាំងយើងទាំងភ្នាក់ងារទាំងសង្ខាំងគឺទទួលបានសំណងពី OVI តែម្ដងសម្រាប់អ្នកដែលគាត់ចង់ភ្ជាប់សេវាកម្មចាស់ម៉ូតូគឺ$17ក្នុងមួយឆ្នាំកង់3 $20ហើយនឹងសម្រាប់ឡានគឺ$70នៅក្នុងមួយឆ្នាំអ្នកនឹងទទួលបានការធានារាប់រងពេញមួយឆ្នាំពី OVI តែតើទៅ1820កត់8777ត្រៀមទំនុកចិត្តលោកអ្នកដែល OVI និងអរគុណទៅកាន់អូសេឡាចាតក្រែធម្មជាតិ 100% ជួយរក្សាសម្ពាធឈាមនិងចលនាបេះដូងតាក់ទងទៅអូសេឡា015 9842 52ចានឹងអរគុណទៅកាន់ឆ្នាំដែលថ្មីមកចេឡាជាផលិតផលនាំចូលពីប្រទេសថៃសម្រាប់អ្នកគាត់មានបញ្ហាមាត់ថ្មីចង់បានសុខភាពមាត់ថ្មីល្អកំភ្លេចមកចេឡាតាក់ទងសួរព័ត៌មានបន្ថែមពីមកចេឡា012816671ចាអរគុណយើងត្រឡប់ចូលមកក្នុងកម្មវិធីរបស់យើងវិញមានប្រិមត្តគាត់ខមមិននេះបងម៉ាក់នេះគាត់ថាចែកកំពុងចង់មើលផងចាថ្ងៃបងចាជឿថាប្រិមត្តរបស់យើងក៏កំពុងតែរងចាំមើលរងចាំស្ដាប់ព្រឹត្តិការណ៍ក្តៅកគុកចាអញ្ចឹងអូម្ដងឯងហេម៉ោងនេះហ៎ខ្ញុំក៏អត់ដឹងអីដែរណាគាត់តែដឹងត្រួសមកដូចគ្នាណាអ្វីដែលលើកមកក្នុងខណៈពេលនេះគឺចង់ឆ្លើយតបទៅវិញតកតងទៅនឹងប្អូនស្រីដែលគាត់ជាតារាសម្ដែងគាត់ជាតារាសម្ដែងអញ្ចឹងណាចាគាត់ជាតារាសម្ដែងហើយក៏ជានារីដែលចេះក្បាច់គុណ
បុកតោរបស់បុកតោហើយខ្ញុំក៏ជាអ្នកគ្រប់គ្រងគាត់ដែរពីព្រោះខ្ញុំឃើញការបង្ហាញក្បាច់គុណបុកតោរបស់គាត់នៅក្នុងសង្គមបណ្ដាញទំនាក់ទំនងខ្ញុំស្រឡាញ់ហើយខ្ញុំមានមោទនភាពដែលមាននារីម្នាក់ដែលក្លាហានហើយមានក្បាច់គុណបែបហ្នឹងព្រោះតាំងពីក្មេងមកគឺខ្ញុំមានក្តីស្រមៃចង់រៀនក្បាច់គុណគ្រប់ប្រភេទដូចជាតៃក្វាន់ដូក្បាច់គុណបុកតោអីដែលនៅទាំងអស់ហ្នឹងគឺស្រឡាញ់ប៉ុន្តែខ្លួនអាចដែរបានទៅបំពេញនៅក្តីស្រឡាញ់របស់ខ្លួនទេគ្រាន់តែស្រឡាញ់ចាស្រឡាញ់ហើយចង់ធ្វើឲ្យតែខ្ញុំជាក្មេងស្រីម្នាក់ដែលចូលចិត្តមើលខ្សែភាពយន្តវាយតប់នេះចាបែបក្បាច់គុនណាមិនមែនណារបៀបវាយគ្នាបាញ់អីតែរបៀបបង្ហាញក្បាច់គុនណាខ្ញុំចូលចិត្តមើលបែបហ្នឹងហើយដោយថាយើងមានសន្ទុះក្លាហានក្នុងចិត្តតាំងពីក្មេងមករបៀបហ្នឹងហើយតើអាចដែរបានបំពេញបំណងខ្លួនឯងក្នុងការទៅហាត់ក្បាច់គុនអីទាំងអស់ហ្នឹងទេណាស្ដាយរហូតដល់អាយុប៉ុណ្ណេះហើយចង់ទៅរៀនវិញក៏វាចង់និយាយថាវាហួសវ័យហើយណាតែដល់ពេលខ្ញុំបានឃើញបងអូនស្រីហ្នឹងគាត់បង្ហាញក្បាច់បុកតោហ្នឹងខ្ញុំមានអារម្មណ៍ថាខ្ញុំរំភើបហើយខ្ញុំសប្បាយចិត្តដែលឃើញនារីខ្មែរបើយើងរូបរាងស្រស់ស្អាតហើយមានក្បាច់គុនបុកតោនៅក្នុងខ្លួនទៀតខ្ញុំតែងគ្រប់ត្រហើយខ្ញុំមិនដែរស្គាល់ឈ្មោះព្រោះខ្ញុំឃើញតែគេសេះរូបភាពដែលចេញមកហ្នឹងក៏ហក់បាត់ទៅហើយមើលតែវាដឹងថាប្រហែលជាគេកំពុងថតវីដេអូឬអីហ្នឹងអញ្ចឹងខ្ញុំក៏អត់បានចូលទៅលើណាហើយដល់ពេលអញ្ចឹងទៅហ្នឹងពីព្រឹកមិញក្រុមការងាររបស់យើងមកដូចជាមកបោះសាលាណោះចាគាត់ក៏បានលើកយកព័ត៌មានហ្នឹងយកមកធ្វើការបកស្រាយហើយនឹងតែចែកបែកញែកគ្នានៅក្នុងកម្មវិធីហើយឥឡូវហ្នឹងដូចជាមានការប៉ះផ្លូវចិត្តបងស្រីឈ្មោះថាបច្ចរណៃណោះគាត់ឈ្មោះបច្ចរណៃណោះអញ្ចឹងណាចាហើយគាត់កំពុងតឡាយនៅក្នុង account Facebook របស់គាត់ហើយហេតុអីបានជាអត់ទេអត់យកអាហ្នឹងតែសុំពីដបងផុតដែលមានរੂគាត់របួសស្នាមហើយមានសរសេរជាសារបកស្រាយអីណានៅណាហើយមានការនេះគាត់ដឹងពីចេតនាក្រុមការងារការពិភពមិញហ្នឹងគាត់ចង់លើកអំពីបណ្ដាញសង្គមទំនាក់ទំនងជាច្រើនដែលបានយករឿងនឹងแชร์តគ្នាថាបដែងបច្ចរណៃត្រូវបានជន់មិនស្គាល់មុខធ្វើអត្តឃាតចាដោយគេទៅផ្សេងអញ្ចឹងហ្នឹងហើយនិយាយទៅពួកមានផ្សេងផ្សេងគ្នាច្រកបាវហ្នឹងហើយនៅខាងក្រុមស្ពានជ្រោយច្បាស់ហើយក៏មានអ្នកแชร์បន្ថែមច្រើនចាមានដល់ថ្នាក់ធ្វើអត្តឃាតយកទៅច្រកចូលក្នុងបាវចាអញ្ចឹងណាព្រោះខ្ញុំអត់បានមើលលម្អិតខ្ញុំឃើញតែរូបតែខ្ញុំគិតថាប្រហែលជារូបនេះគេថតកុនខ្ញុំគិតថាអញ្ចឹងខ្ញុំគិតថារឿងនេះប្រហែលជាគេថតមិនមែនជាការស្លាប់មែនតែនទេបើស្លាប់មែនតែនប្រហែលជា ABC ទទួលដំណឹងហើយយើងធ្វើការងារជាមួយនឹងសមត្ថកិច្ចបាត់ទៅហើយមិនបានតែចេញផុសពេញទឹកពេញដី ABC យើងអត់បានតំណងសមត្ថកិច្ចហើយសមត្ថកិច្ចក៏អត់បានតាក់ទងមកផ្ដល់យើងណាព្រោះយើងគ្រប់ព័ត៌មានទាំងអស់អត់គេចផុតពី ABC ទេអត់ដែររំលងទេជាពិសេសការតាក់ទងនឹងឃើញសពអ្នកដែលគាត់ជាជនរងគ្រោះត្រូវបានគេរំលោភបំពានឬសម្លាប់យកទៅបោះចោលឬកន្លែងណាមួយទោះបីសពនឹងស្លាប់ពី3ថ្ងៃឬដុតចោលរហូតដល់ខ្ទេចសាកសពទាំងមូលក៏យើងវែកញែករហូតដល់ដឹងថាអ្នកដែលជនរងគ្រោះនឹងជាអ្នកណាមកពីណាដែរណាយើងធ្វើការតំណែងតំណងយ៉ាងស្អិតល្មួតជាមួយនឹងសមត្ថកិច្ចគ្រូទាំងប្រទេសអញ្ចឹងហើយបានខ្ញុំសន្និដ្ឋានថារឿងដែលបានផុសចេញហ្នឹងគឺប្រហែលជាគេថតវីដេអូហើយគេសម្ដែងហើយផេកផ្សេងផ្សេងហ្នឹងចេះតែយកមកចោះទៅហើយចោះដល់ថ្នាក់សាហាវណោះចោះឡើងសារខ្ញុំជឿថាផេកមួយចំនួនហ្នឹងក៏ដឹងថាគេសម្ដែងដែរក៏តែផុសដើម្បីទាមទារការចាប់អារម្មណ៍ការ like page របស់គាត់ចាតោះចម្រើនអូនពាក់ព័ន្ធជាមួយនឹងការថតវីដេអូរបស់គាត់ហ្នឹងការថតរូបភាពអីដែលមានករណីដូចជាឃាតកម្មហ្នឹងគាត់ក៏បាន like ដែរថ្ងៃមុននឹងថតហ្នឹងគាត់បានប្រាប់ដែរថាគាត់ចុះមកថត MV ហ្នឹងតែគាត់ពេលចាប់ដើមសម្ដែងរឿងហ្នឹងគាត់សម្ដែងតបបច្ចរណៃហ្នឹងបានធ្វើការ like ហ្នឹងហើយបានធ្វើការ like ប្រាប់ថាគាត់ថត MV តែគាត់អត់បានប្រាប់ថាគាត់ថត MV ហ្នឹងលក្ខណៈមិនទេព្រោះដោយសារតែមានក្រុមរបស់គាត់ហ្នឹងគេអ្នករៀប plan ហ្នឹងអីចឹងតែពេលគាត់ក៏ចុះទៅថតជាមួយគេទៅក៏មានរូបភាពបែបហ្នឹងហើយមុនចុះថតហ្នឹងគាត់ក៏និយាយដែរគាត់ថាគាត់អត់បានសុំការអនុញ្ញាតពីខាងអាជ្ញាធរអីចឹងណានេះគឺកំណត់គាត់គិតឃើញមិនគាត់ថតយកអញ្ចឹងហ្មងហ្នឹងហើយគាត់ថាគាត់កំហុសរបស់គាត់មួយគឺអត់បានប្រាប់ទៅកាន់អាជ្ញាធរហើយក៏អត់បានបើកចំហជាសាធារណៈអីដូចជាប្រាប់ខាងផេកមួយចំនួនហ្នឹងណាអញ្ចឹងធ្វើឲ្យគាត់ហ្នឹងគឺយល់ច្រឡំថាគាត់នឹងត្រូវបានគេសម្លាប់អីចឹងទៅចាវាជារូបភាពអាក្រក់មួយហើយវាប៉ះពាល់ទៅដល់សមត្ថកិច្ចដូចគ្នាដែលជាម្ចាស់ទឹកដីក្នុងការគ្រប់គ្រងដែនសមត្ថកិច្ចរបស់ខ្លួនបណ្ដោយឲ្យមានហេតុការណ៍អត្តឃាតបែបប៉ុណ្ណេះហើយហេតុអីបានជាសមត្ថកិច្ចអត់ដឹងលឺបើដូចជាក្នុងសង្គម Facebook ផេកមួយចំនួនយកតែចុះផ្សព្វផ្សាយរបៀបដូចដែលអាចារ្យនេះលើកមកថាបងស្រីជាតារាសម្ដែងត្រូវបានគេសម្លាប់យកតែច្រកបាវយកតែកវាត់ចោលនៅក្រោមស្ពានជ្រោយចង្វា1 2 3 4ហើយស្រាប់តែសមត្ថកិច្ចអត់ដឹងលឺហើយសមត្ថកិច្ចអត់បានធ្វើការសួរថាតើវាអាក្រក់ឈ្មោះដល់សមត្ថកិច្ចដែនការងាររបស់គាត់ចាអាក្រក់ឲ្យប៉ះពាល់ទៀតហើយប៉ះពាល់ទៀតថាហេតុអីបានជាខ្លួនឯងគ្មានការទទួលខុសត្រូវ VA អីរបស់គាត់ហ្នឹងក៏អត់មានបានការសុំអនុញ្ញាតពីសមត្ថកិច្ចដែលជាអ្នកគ្រប់គ្រងនៅចំណុចហ្នឹងប៉ុន្តែវាចង្រៃត្រង់ថាអាផេកមួយចំនួនណាការប៉ັດដឹងហើយលឺហើយការប៉ັດដឹងហើយលឺហើយមិនក៏អស់លោកមិនព្រមយកទៅចោះឲ្យវាត្រូវទៅតាមការប៉ັດហេតុអ្វីចាំបាច់ក៏ហក់ហេតុអ្វីចាំបាច់ក៏ឡៃរឿងរបស់គេឲ្យទៅជារឿងក៏ក្រិចស្មោកគ្រោកប៉ះពាល់ដល់សង្គមជាតិទាំងមូលនេះលៀបពណ៌បំពល់សង្គមហ្នឹងគឺចេតនាដែល ABC ចង់ផ្សព្វផ្សាយចេញទៅចា៎ណាដែលចង់ផ្សព្វផ្សាយចេញទៅណាសម្រាប់ABC គឺមិនផ្ដោតទៅលើប្អូនជាអ្នកលៀបពណ៌ឬបំពល់សង្គមទេតែចង់និយាយថាអ្វីដែលសំខាន់គឺអ្នកដែលគាត់បានបំផ្លាញចេតនាល្អរបស់គេទៅជាធ្វើឲ្យរឿងហ្នឹងចេញជារឿងអាក្រក់ជាលក្ខណៈបំពល់សង្គមទៅវិញតោះអាចារ្យនេះសិនពីខាងបង
រស្មីចាដែលគាត់កំពុងតែមើលការ live របស់យើងដែរចាខ្ញុំអ្នកនៅជាមួយបងពេជ្ររស្មីខ្ញុំដឹងពេជ្រណៃច្រឡំពេជ្រណៃខ្ញុំដឹងចាចាអឺអញ្ចឹងហើយក៏ក្រុមការងារ ABC គាត់ក៏មានអារម្មណ៍ថាវាមិនអស់ចិត្តវាហួសចិត្តណាព្រឹកមិញខ្ញុំនិយាយនេះមិនមែនកាន់ជើងធីមការងារទេតែអ្វីខ្ញុំដឹងថាចេតនាពួកគាត់នឹងចង់ធ្វើអីតើបានជាគាត់លើកយកព័ត៌មាននឹងយកមកនិយាយការពីព្រឹកមិញដោយក្នុងនឹងគាត់លើកថាការសម្ដែងអី1 2 3 4តែបែរជាមានសង្គមមួយចំនួននឹងយកមកចុះផ្សាយលាបពណ៌ទៅជាធ្វើឲ្យមានការផុសផុលនៅក្នុងសង្គម Facebook ថានារីសម្ដែងឈ្មោះបច្ចរណៃនឹងត្រូវបានគេសម្លាប់អត្តឃាតច្រកចូលបើ1 2 3 4អីចឹងទៅប៉ុន្តែនៅក្នុងការផ្អើឆោឡោពីរឿងរបស់គាត់នឹងដូចជាមានចេញខ្លួនសម័យខ្ញុំតោះចេញវីដេអូបកស្រាយមកថាមិនអីមិនដែរហ៎បងបារាននេះពងតែមើលគាត់ដែរណាពាក់ព័ន្ធជាមួយនឹងបញ្ហាហ្នឹងគាត់ក៏មានការឡាយដូចគ្នាហើយមិនអញ្ចឹងគឺអត់ទេដូចជាមានផឹកមិញដែលចេតនាឈានដល់ពួកបងស្រីឥឡូវហ្នឹងគាត់បានឡាយហើយគាត់ចង់ផ្ដាំផ្ងាររឿងហ្នឹងមក ABC ឥឡូវហ្នឹងខ្ញុំកំពុងតែបកឲ្យឆ្លើយតបទៅកាន់គាត់វិញណាតែខ្ញុំចង់និយាយថាហេតុអីផឹកមិញបានក្រុមការងារនិយាយអីបានផឹកមិញផឹកមិញឲ្យបានជាដីទៅចែកឲ្យខាងអ្នកដែលគាត់គ្រប់គ្រងអ្នកដែលឆ្លាញ់ចូលចិត្តបងស្រីហ្នឹងគាត់មិនអស់ចិត្តនៅតែផិតភ័យបារម្ភឲ្យក្រុមការងាររបស់យើងក៏លើកយកអត្ថបទហ្នឹងយកមកបង្ហាញថាបើមានពេលឆ្លៀតទៅសេ stater ថាខ្លួនឯងអីអរគុណដល់ប្រិមត្តដល់អី1 2 3 4នេះចឹងហើយមិនក៏មិនភ្ជាប់ឲ្យហើយទៅបង្ហាញនៅមតិយោបល់រៀងខ្លួនពីក្រុមការងាររបស់យើងអីមិនខ្លះបន្ទាប់ពីបានឃើញសារគាត់ហ្នឹងហើយឥឡូវសូមសមន់ចាក់ clip video ផឹកមិញពីធីមការងាររបស់យើងតិចម្នាក់មកពីមតិយោបល់របស់គាត់ពីព្រោះដូចជាប្អូនស្រីនឹងកំពុងតឡាយផ្ទាល់ហើយគាត់ទៅជាយំផងហ៎យំផងមិនអស់ចិត្តព្រោះគាត់ផ្ងារមក ABC ជាពិសេសឥឡូវបរាលើករឿងនឹងមកឲ្យផ្ងារជូនគាត់ជាពិសេសវិញណាព្រោះគាត់ក៏ជាអាយដលបរាណាក្នុងចិត្តមួយរូបដែរគាត់ក៏ដូចគាត់និយាយអញ្ចឹងគឺជាអ្នកណាក៏ស្គាល់គាត់ប៉ុន្តែការងាររបស់គាត់ពីមុនមកគឺគាត់រួមចំណែកនឹងការងារសង្គមច្រើនណាហ្នឹងហើយគាត់ជួយលក្ខណៈក្មេងនិយាយទៅគាត់ពាក់ព័ន្ធនឹងការងារសង្គមគាត់មានអីច្រើនអត់ឮសលេងអត់អីឯងឮតែសលេងក្នុង live ឯងចឹងហ្នឹងហើយឥឡូវចាំមិនអីយកតែរូបភាពក៏បានដែរព្រោះដឹងថាផឹកមិញហ្នឹងគឺក្រុមការងាររបស់គាត់ការងាររបស់យើងលើកយកមកបន្តិចផឹកមិញហ្នឹងឯងពាក់ព័ន្ធគឺត្រង់ចំណុចសារដែលបងស្រីបង្ហោះមិនអស់សេចក្តីតើធ្វើឲ្យធីមការងារហ្នឹងគាត់ថែមថយទៅតាមអីដែលគាត់យល់ឃើញនៅក្នុងហ្នឹងណាគាត់បាននិយាយថាហេតុអីបានជាប្អូនស្រីមិនបកស្រាយភ្លាមភ្លាមព័ត៌មានដែលលាបពណ៌បន្ថែមមួយចំនួនដែលបានយករូបភាពរបស់គាត់ហើយយកទៅបំប៉ោងហើយធ្វើឲ្យវាប៉ះពាល់ទៅដល់សង្គមជាតិរបស់យើងត្រង់ចំណុចហ្នឹងទេហើយបើចាក់ស្ដែងថានេះជាការសម្ដែងមកក៏វាចាប់សាប់គ្រប់បែបយ៉ាងទៅហើយតែគាត់ភ្លាមភ្លាមគាត់អាចបានធ្វើការបកស្រាយដោយហេតុផលគាត់ថាគាត់ជាប់រវល់1 2 3 4អីចឹងទៅណាហើយអីដែលសិពើគាត់លើកយកមកហ្នឹងគាត់បន្ថែមបន្តិចហ្នឹងគឺថាមិនក៏ពេលដែលគាត់ផុសចូលជាផុសអញ្ចឹងហើយឲ្យបន្ថែមកតុយក្រុមនឹងមកថាអត់មានកអីអញ្ចឹងទេវាគ្រាន់តែមានតែអញ្ចឹងណាជីវិតគាត់ទេជាការសម្ដែងមួយទី4ប៉ុន្តែអ្វីដែលគាត់លើកមកហ្នឹងគឺអត់បានលម្អិតក្នុងនាមបារាណាតំណាងឲ្យក្រុមការងារ ABC អរគុណបងអូនស្រីណានៃការគ្រប់គ្រងនិងឆ្លាញ់ចូលចិត្តកន្លងមកហើយផ្ដាំទៅវិញណាសម្រាប់ក្រុមការងារ ABC មិនមែនជាអ្នកសារព័ត៌មានដែលមានវិជ្ជាជីវៈអីត្រឹមត្រូវអីទេយើងគឺជាកម្មករចាណាជាអ្នកដែលបម្រើប្រជាពលរដ្ឋក្នុងឋានៈជាឆ្កែចាំផ្ទះអញ្ចឹងអីដែលមើលទៅវាទៅវាអីហ្នឹងក៏ចេះតែប្រុសដើម្បីសង្គមរបស់យើងត្រង់កន្លែងដែលមិនល្អមិនមានចេតនាអាក្រក់ណាមួយថាប្អូនស្រីជាបុគ្គលបំពុលសង្គមនោះទេក៏គាត់ថាអញ្ចឹងបើស្ដាប់ទៅមានការយល់ច្រឡំឬទាស់ផ្លូវចិត្តណាធ្វើឲ្យប៉ះពាល់ដល់ផ្លូវចិត្តប្អូនស្រីណាបងបារាសូមអធិស្ឋានពីចម្ងាយតាមរយៈការ live page អាចារ្យ A ចេតនាពិតប្រាកដគឺចង់ឲ្យបងប្អូនទាំងអស់ដែលមានទស្សនៈដែលមានភ័យក្នុងដៃដែលយល់ថាខ្លួនឯងជាអ្នកដែលទសេព័ត៌មានផ្សេងៗនេះសូមមេត្តាធ្វើការពិចារណាមុននឹងបង្ហាញព័ត៌មានណាមួយដែលមិនពិតមិនច្បាស់លាស់ព្រោះវាប៉ះពាល់ទៅដល់សង្គមជាតិរបស់យើងជាពិសេសរឿងដែលបានផ្សាយពេញចេញពេលដែលចេញទៅនេះថាមានការសម្លាប់ហើយយកតែប្លង់ចោលក្រោមដែនសមត្ថកិច្ចដែលសមត្ថកិច្ចទួលនីតិគេនៅកន្លែងហ្នឹងគេអត់ដឹងការងារហ្នឹងនេះវាប៉ះពាល់ដល់ការងាររបស់គេដែរផ្សាយចេញទូទាំងប្រទេសតែសមត្ថកិច្ចដែលឈរជើងនៅចំណុចហ្នឹងគេអត់ដឹងរឿងដែរនឹងក៏ជាចំណុចដែលមានបញ្ហាដែរចា៎ណាអញ្ចឹងសូមឲ្យបងស្រីមេតាយកយល់ត្រង់ចំណុចនឹងផងហើយជំនួសឲ្យក្រុមការងារម្ដងទៀតបើសិនជាប៉ះពាល់ផ្លូវចិត្តព្រោះបងបារាគោរពស្រឡាញ់បងស្រីក្នុងនាមជាតារាសម្ដែងដែលមានក្បាច់គុនបកតោដែលជាក្បាច់គុនបុរាណខ្មែរយើង
ណាបងគ្រប់តរហើយរាល់ការសំដាយនឹងយ៉ាងម៉េចការងារសង្គមនឹងសូមបន្តទៅទៀតគួរណាសូមចិត្តទៅបណ្ដាញសារព័ត៌មានផ្សេងផ្សេងទៀតមេត្តាធ្វើអីមួយឲ្យគិតដល់សង្គមរបស់យើងផងព្រោះទាំងអស់គ្នារស់នៅទាញផលប្រយោជន៍ពីសង្គមដូច្នេះត្រូវចេះថែទាំសង្គមជាតិរបស់យើងផងណាបើកាលណាសង្គមជាតិរបស់យើងមានភាពអាប់អួរហើយស្រុតចុះមានបញ្ហាយើងក៏អត់មានឱកាសបានផលប្រយោជន៍ពីសង្គមមកដែរចេះយកសង្គមពីសង្គមចេះឲ្យសង្គមវិញផងណាដូចសម្ដេចគាត់មានប្រសាសន៍ការពេលប្រជុំអ្នកសារព័ត៌មានចាថាអ្នកសារព័ត៌មានមានតួនាទីពិសេសណាបើជាគាត់ចាញ់មកសេរីបំពល់សង្គមអញ្ចឹងអ្នកដែលគាត់ជាអ្នកលេង Facebook ពេលគាត់ឃើញអញ្ចឹងគាត់មិនគិតថាឃើញអញ្ចឹងហើយគាត់មិនគិតថាវាអញ្ចឹងដែរតែធៀបប៉ុតអាការប៉ុតវាមិនអញ្ចឹងឯងហើយដល់ពេលហើយគាត់អត់ចាញ់មកបកស្រាយអាការប៉ុតរបស់គេហើយគាត់ថោកតែមកចំហៀងដែរថោកអត់ផុសតែរឿងមកដុំដែរវាមិនមែនជាការប៉ុតហើយស្រាប់ពេលដែលសម័យខ្លួននឹងក៏គាត់មានឱកាសទៅសេះហើយគាត់មិនបង្ហាញឲ្យច្បាស់លាស់ណាគាត់អឺដោយសារគាត់រវល់ការងារ1 2 3 4តែបើឆ្លើយថាវាជាការសំដែងមួយម៉ាត់ហ្នឹងវាគ្រប់គ្រាន់ល្មមដែលអ្នកគ្រប់គ្រងគាត់ពេញចិត្តហើយហើយគាត់ស្ងប់ចិត្តហើយហើយគាត់ក៏លែងបារម្ភលែងខ្វល់ចិត្តអំពី idol របស់គាត់ដែរពីមនុស្សដែលគាត់ស្រឡាញ់ដែរយើងគិតមើលក្នុងពេលដែលគេកំពុងតែបារម្ភពីយើងខ្វាយខ្វល់ពីយើងណាស្រាប់តែយើងចេញមកបែបធម្មតាតែទឹកចិត្តគេកំពុងតែពុះគេជ្រោលខ្លាំងអារម្មណ៍គេអារម្មណ៍យើងគេចង់ដឹងចង់តាមដានហើយយើងឆ្លើយមកមួយម៉ាត់យ៉ាងខ្លីប៉ុណ្ណឹងក៏គាត់មិនតន់ស្ងប់ចិត្តដែរណាអញ្ចឹងឲ្យបងស្រីមេត្តាយកយល់កន្លែងហ្នឹងហើយតែយ៉ាងនិយាយពី ABC ទៅគឺសុំចិត្តណាម្ដងទៀតទៅដល់បណ្ដាញសង្គមតំណាក់តំណង Facebook សារព័ត៌មានមួយចំនួនកុំចេះតែលើកព័ត៌មានមិនពិតយកមកបង្ហាញជូនវាធ្វើឲ្យប៉ះពាល់ដល់សង្គមជាតិរបស់យើងណាដល់ដែនសមត្ថកិច្ចដែលគេធ្វើទួលនីតិកិច្ចការងារទាំងអស់ហ្នឹងចឹងឲ្យយកយល់នឹងអធិស្ស្រ័យដល់កន្លែងហ្នឹងផងណាម្ដងទៀតជំនួសឲ្យក្រុមការងារបើសិនជាមានការលឹះលួសត្រង់កន្លែងណាក្នុងការនិយាយស្ដីសូមអធិស្ស្រ័យទៅកាន់ប្អូនស្អីបិច្ចរណៃផងដែរហើយណាបន្តកិច្ចការងាររបស់ខ្លួនទៅមុខទៀតហើយសូមធ្វើអីក៏ដោយឲ្យវាពិតជាក់ស្ដែងក្នុងសង្គមណាដើម្បីកុំឲ្យសង្គមរបស់យើងវាមានការចលាចលនៅពេលដែលរឿងមិនពិតខ្លាចទៅជារឿងពុះអញ្ញាអញ្ញាពេញទឹកពេញដីអញ្ចឹងណាចាអរគុណសូមអានខមមិនប្រិមត្តរបស់យើងមកតោះចានេះសូមពីខាងបងឈ្មោះចាប្រិមត្តច្រើនទៀតណាពីខាងបងឆាត់ PPK គាត់ថាគាត់រវល់ហាត់សូមក្បាច់គុណដើម្បីយកទៅសម្ដែងឲ្យបងប្អូនតាមខេតមើលទៅបានជាគាត់អត់ទាន់ចេញមកបកស្រាយភ្លាមៗណាប៉ុន្តែកន្លែងហ្នឹងគឺអញ្ចឹងដោយសារតែប្អូនស្រីគាត់ឆ្លៀតទៅសេសាហើយហើយមិនព្រមបន្ថែមចង់កតុយមកថាកំពុងតែរឿងហ្នឹងគេថត MV ជាការសម្ដែងទេតែប៉ុណ្្នឹងទៅប្រជាពលរដ្ឋទូទាំងប្រទេសដែលគេឆ្លងគ្រប់ត្រងហ្នឹងក៏គេអស់ចិត្តហើយក៏អាការភ័ន្តច្រឡំដែលយល់ថាគាត់ទៀមទាភាពល្បីល្បាញហ្នឹងក៏វាកាត់បន្ថយទៅតាមហ្នឹងដែរទាំងគេទាំងយើងណាអឺហ្នឹងហើយបើបានតែសេះឲ្យឆ្លៀតតែប៉ុណ្្នឹងក៏វាមិនចំណាយពេលច្រើនដែរតោះចម្រើនបាទហ្នឹងឯងសុំពីខាងបងប្រុសដែរគាត់ផ្ញើមកកាន់ PC B ក៏សុំចូលរួមនឹងទីចាអញ្ជើញសម្រាប់ខ្ញុំមានអារម្មណ៍ថាធុញទ្រាន់មែនទេណាយើងអ្នកផុសខុសពីយើងដូចជាការសំដែងហីខតយកមកផុសថាតារានេះស្លាប់តារានោះស្លាប់មិនរត់ធុញមែនទេមកបើឃើញខ្ញុំឈឺក្បាលទៅនឹងខ្ញុំបានឃើញតែបើឃើញខ្ញុំអូសចោលទៅអត់ទៅមើលដែរហ្នឹងហើយយីរបស់ផងគាត់មានពេលឆ្ងាយទេគាត់ថាគាត់ឃើញអត់មើលហ្នឹងហើយខ្ញុំក៏ចូលទៅមើលខ្ញុំអត់មើលទេខ្ញុំគាត់តែឃើញរូបភាពខ្ញុំអញ្ចឹងខ្ញុំមិនអត់បានអានអសរគេទេតែខ្ញុំឃើញរូបភាពហ្នឹងខ្ញុំដឹងថាវាជាករណីសំដែងហ្នឹងហើយហើយមួយវិញទៀតអឺយីរគេអញ្ចឹងកន្លែងឃើញបាយយើងធ្លាប់ឃើញខ្មោចច្រើនហើយហ្នឹងហើយនិយាយច្បាស់តោះមែនតើណាឃើញនឹងរូបភាពឃើញនឹងផ្ទាល់នឹងភ្នែកដឹងថាសពនឹងវាមិនហ្មងវាឃើញហើយបើសិនជាសពគេសម្លាប់មែនមិនមែននៅឲ្យខ្ញុំចេញទេប៉ោងស្អុយលលួយមើលមុខយល់ចាក់ខ្មៅជាប់បាទបាទតែនេះខាងបងស្រីពេជ្រចរណៃក៏បាននិយាយដែរគាត់ស្នុំសនុំពោទៅកាន់ផេកមួយចំនួនដែលយករូបរបស់គាត់ព្រោះគាត់ថានៅពេលដែលគាត់ផុសនឹងដូចជាមានរូបលេងសើចអីគាត់ថតលក្ខណៈ MV គាត់បានសរសេរតែគាត់បានថតរូបនៅពេលដែលគាត់ថតខុសឬក៏ឈុតដែលមុនពេលចូលថតនឹងគឺមានការលេងសើចប៉ុន្តែសារព័ត៌មានផ្សេងៗនឹងគាត់ព្រមយករូបនឹងយកតែផុសជាមួយទេយកតែរូបដែលគេជ្រក់គាត់ចូលក្នុងបាវហើយផុសថាគាត់ត្រូវបានគេសម្លាប់ចាហ្នឹងហើយហើយចោតប្រកាសថាគាត់ចង់ល្បី1 2អញ្ចឹងឯងអ្នកផ្សេងៗទៀតអញ្ចឹងណាតែតាមពិតទៅគឺគេមានរូបគេថតទៅជាអាល់ប៊ុមហ្មងប៉ុន្តែអ្នកដោយសារតែអ្នកព័ត៌មានមួយចំនួនដែលគាត់ចង់បានល្បី page របស់គាត់នឹងយកតែផុសបំពល់ចឹងណាបំប៉ោងគាត់ចេតនានឹងគឺចង់ដោតទៅលើ page មួយចំនួនទេណាតែគាត់យករឿងរូបភាពរបស់គាត់ដែលនៅក្នុងបាវហ្នឹងមិនប៉ិតប្រកាស 100% ហើយឲ្យមកអាឆ្ងាញ់អាត្រង់តែសេះអសថានាងបច្ចរណៃដែលជាតារាសម្ដែងត្រូវបានគេសម្លាប់ញាត់បើបោះចោលក្រោមស្ពានជ្រោយចង្វាដែរវាធ្ងន់រឿងហ្នឹងដល់ពេលយើងតាក់តងសួរខាងសមត្ថកិច្ចអត់ដឹងរឿងអីនេះចាហើយសួរថាតើសមត្ថកិច្ចហ្នឹងខូចមុខមាត់ខ្លួននៅក្នុងដែនសមត្ថកិច្ចការងារប៉ះពាល់តួនាទីការងារគេសម្បើមណាដែលយករឿងអញ្ចឹងមកផ្សាយភាយកុំចេះតែមានអាទូរស័ព្ទមកគ្រឿងហ្នឹងហើយមាន account Facebook page Facebook ហ្នឹងចេះតែសេចេះតែផុសណាអនិតស្រឡាញ់សង្គមរបស់ខ្លួនផងណាកុំបណ្ដោយឲ្យសង្គមរបស់ខ្លួនទៅជាអញ្ចឹងស្អីនោះអូនវិញលេងឡាយហ្នឹងគឺសក្តីបំភ្លឺរបស់ក្រុមប្រតិបត្តិប្រកម្មរហ័សរបស់ស្នងការនគរបាលរាជនីភ្នំពេញហ្នឹងណាគាត់ចេញមកយកតាំងពីម្សិលមិញគាត់បកស្រាយថាអត់មានករណីប្រតិះឃើញសាកសពក្រុមស្ពីហ្នឹងទេហើយករណីហ្នឹងគឺគាត់ទៅថតកុនថតកុនហើយគឺបញ្ជាក់ក្នុងខ្លឹមសារហ្នឹងថាការសម្ដែងភាពយន្តឬក៏ spot ខ្លីៗរបស់
ផលិតកម្មមួយចំនួនដែលមិនបានជួងដំណឹងដល់អាជ្ញាធរពាក់ព័ន្ធឲ្យបានដឹងមុនឡើយហើយក្រុមនោះក៏មិនបានសុំច្បាប់អនុញ្ញាតពីអាជ្ញាធរផងដែរនៃការបកស្រាយរបស់ក្រុមផលិតកម្មរហ័សនៃស្នងការនគរបាលរាជធានីភ្នំពេញគឺវាប៉ះពាល់ដែរអត់ទេបងអូនស្រីនឹងក្រុមការងារដែលផលិតនឹងអស់លោកម្ចាស់ភេកទាំងឡាយដែលយកព័ត៌មានមិនប៉ັດខ្លាំងខ្លាយមកផុសដើម្បីបំពល់សង្គមត្រូវដែរឬទេតែគេការងារមកមានញឹកគ្រប់កន្លែងគេរវល់ណាស់ក្នុងការបំពេញតួនាទីឲ្យស្រាប់តែពេលសុកសឹកផ្សារព័ត៌មានផុសចេញឡើងសាយភាយសារតតគ្នាអ្នកដែលអត់ដឹងក៏គាត់ចេះតែសារទៅដោយសារឃើញរូបភាពអញ្ចឹងគាត់ក៏សារចេញទៅហើយដល់ពេលសមត្ថកិច្ចអត់ដឹងរឿងនេះសូម្បីតែប៉ះពាល់ដល់កិត្តិយសកិច្ចការងាររបស់ពួកគេដែរអត់ដែលយើងធ្វើដើម្បីផលប្រយោជន៍ខ្លួនឯងនេះហើយដែលគេការងាររបស់គេគេត្រូវមកប៉ះពាល់ដែរនេះអាហ្នឹងតែតើដែលជាចំណុចសំខាន់ដែលយើងចង់ផ្ដោតឲ្យបងប្អូនទាំងអស់ដែលលេងសង្គម Facebook នឹងធ្វើការពិចារណារាល់ព័ត៌មានដែលផ្សាយចេញទៅហើយនឹងបងប្អូនស្រីពេជ្រចរណៃនឹងមេត្តាយកយល់ត្រង់ចំណុចហ្នឹងផងព្រោះវាប៉ះពាល់ខ្លាំងណាចា៎ធ្វើការពិចារណាណាអរគុណតោះសុំមានលើកមិនអស់មកលើកមកប្រាំសុំមួយម៉ាត់មិនអត់ទេប្រិមត្តចូលរួមមួយម៉ាត់សិនអត់ទេបងស្រីតែគាត់ផ្ញើមកក្នុងផេកនេះឥឡូវសុំនទីជិះពីបងស្រីពួកគាត់ញ៉ៃខ្លីគេខ្លឹមហ្មងចាចង់ចូលរួមបន្តិចណាពាក់ព័ន្ធនឹងការដែលរឿង post លើ Facebook ដើម្បីបាន like បាន comment ហ្នឹងតែជាមូលហេតុតែបំពល់ការបំពល់សង្គមណាដែលជា topic ថ្ងៃហ្នឹងរបស់រដ្ឋយុ ABC ហ្នឹងណាបងចង់លើកឡើងមកនិយាយតិចសម្រាប់អារម្មណ៍បងពេលនេះដូចនិយាយអញ្ចឹងគឺលែងជឿលើសារព័ត៌មានអីដូចអស់ទឹកចិត្តនឹងជឿហ្មងពេលខ្លះដូចថាបើកមកឃើញអូអណិតណាតែចូលមើលទៅរឿងណាដល់ឆ្កុយទៀតទៀតច្រងជើងផ្សេងសាច់រឿងផ្សេងនិយាយទៅធ្វើទៅដើម្បីតែផលប្រយោជន៍ផ្ទាល់ខ្លួនណាចាបងចឹងបងចង់ចូលរួមបន្តិចហើយចង់ប្រាប់ថាកណ្ដីអញ្ចឹងគឺបើសិនជាព័ត៌មានមួយហ្នឹងផេកមួយហ្នឹងផុសមកមិនប៉ិតអញ្ចឹងចាំបងប្លុកផេកនឹងចោលហ្មងអានេះជាអ្វីដែលបងធ្វើរាល់ថ្ងៃចាអរគុណចឹងដើម្បីកុំឲ្យផេកមួយហ្នឹងមកបំពល់អារម្មណ៍របស់បងមួយទៀតចាអរគុណបងស្រីអ្វីដែលសំខាន់វាប៉ះពាល់ដល់សង្គមនឹងត្រង់អីហ៎ត្រង់អារម្មណ៍ដែលភ័យខ្លាចត្រង់អារម្មណ៍ដែលភ័យខ្លាចនៅពេលដែលមានរឿងមនុស្សភាពកើតឡើងច្រើនពេកទៅម្នាក់ម្នាក់អត់ហ៊ានដើរចេញទៅណាទេហើយវាមានអារម្មណ៍ថាស្រុកទេរបស់យើងវាអសកម្មអសកម្មអត់មានទំនុកចិត្តក្នុងការដើរហើណាសំបីតែតារាមួយទាំងមូលក៏ត្រូវបានគេសម្លាប់យកទៅផ្លុងចោលហើយសមត្ថកិច្ចអត់ដឹងរឿងអីសោះសួរថាតើអសន្តិសុខក្នុងសង្គមនឹងត្រូវភាពនឹងវាមើលមកសង្គមយើងយ៉ាងម៉េចបើយើងអត់មកមានថែហើយធ្វើឲ្យអ្នកដតីដែលគេមានទឹកចិត្តរបស់អ្នកមានតែនកើតរឿងមេត្តាថែទាំសង្គមរបស់ចៅអគុណតកាន់សេវាធានារ៉ាប់រង OVI ចៅអគុណតកាន់យានដ្ឋានឆាំងឈុនចៅអគុណតកាន់ KK Fan Leasing PLC និងអគុណតកាន់